បាទសួស្តីបងប្អូនអរគ្នាបាទអញ្ចឹងខ្ញុំសូមធ្វើការកែទៅលើរូបមួយនេះតែខ្ញុំបានដាក់ឲ្យបងប្អូនអនុវត្តនេះគឺជាឧទាហរណ៍ងាយសម្រាប់បងប្អូនយកទៅ design សម្រាប់ប្រើប្រាស់ post នៅតាម Facebook ឬក៏នៅក្នុង Facebook page ជាដើមបាទអញ្ចឹងខ្ញុំសូមទៅកំណត់សញ្ញាកិច្ចការថ្មីបាទសម្រាប់លក្ខការនេះបងប្អូនអាចចូលទៅកំណត់ទំហំវាមកបាទឡើងកំណត់បងប្អូនអាចកំណត់លើនេះក៏បាននេះ image size ឬក៏បងប្អូនអាចចុចលើនេះបាទហើយយើងយក image size នេះបាទកំណត់បានដូចគ្នាបាទអញ្ចឹងខ្ញុំសុំតែមកដាក់ຂະຫນាត HD បាទឬក៏បងប្អូនដាក់ຂະຫນាតដូចមិញក៏បានដែរបញ្ហាទេបាទវាទំហំ HD ដូចគ្នាបាទ1080បាទអូខេមកបានរូបបែបនេះបាទអញ្ចឹងបន្តមកទៀតយើងនេះយើងចូលទៅកន្លែងនេះមិញបាទយើងទៅរក image រូបស្ពានមិញបងប្អូនប្រហែលជាអាចគាត់ថាខ្ញុំទៅទាញយករូបភាពពីណាផ្នែកអានេះជារូបភាពដែលវាមានfree ឲ្យស្រាប់អញ្ចឹងបាទយើងចូលកន្លែង image មកបាទអានេះសម្រាប់យករូបភាពពីទូរស័ព្ទរបស់យើងអានេះយើងថតផ្ទាល់បាទ image មកបាទអញ្ចឹងវាមានផ្ទាំង simple ជាច្រើនសម្រាប់យើងជ្រើសរើសយកទៅ design បាទតាមយើងចង់បានបាទអញ្ចឹងនេះបងប្អូនអាចមើលតាមនឹងទៅតែខ្ញុំសូមទៅយករូបភាពនេះសិនបាទអូខេខ្ញុំចុចគ្រីសបាទទៅមកទៀតខ្ញុំ edit article នេះមកជាស្រ័យហើយចុងបន្ទាត់មួយមកបាទបាទចឹងបានប៉ុណ្ណឹងចុចអូខេបាទអញ្ចឹងវានឹងលោតចេញអញ្ចឹងយើងចាប់ទីវាមកបាទអូខេអញ្ចឹងខ្ញុំសូមទៅដូរ font អក្សរចេញនេះមកបាទទៅកន្លែង font my font ខ្ញុំដាក់ font នេះចុះឬក៏បងប្អូនដាក់ font ខ្មែរមូលក៏បានដែរមើលខ្មែរមូលនេះអូខេមកបាទយើងទីមកហើយយើងទៅបរួមផ្សាយវាអូខេប៉ុណ្ណឹងបើនេះទៅទៀតបានហើយបាទអូខេអញ្ចឹងយើងចុចគ្រីសមកហើយបន្តមកទៀតយើងទៅលេង style ដាក់ color មកហើយ color ខ្ញុំយកយើងចូលទៅចាក់បណ្ដោយបាទពណ៌នេះចុចគ្រីសមក
ហើយបន្តមកទៀតបងប្អូនទៅប្រើ inbox វាបើ inbox មកហើយទៅមកទៀតយើងចាក់សាដោយើងសេរីបន្តិចណា5បាទហើយបើសិនវាមើលទៅអត់សូវស្អាតយើងដាក់ stroke ថែមក៏បានបាទយើងអាចដាក់ stroke ថែមមកបាទយើងសេរីទំហំ stroke តិចណាអូខេយើងទៅសេរី emboss បន្តិចទៀតមកឲ្យវានឹងភ្លឺតិចមកបាទនេះដាក់ប៉ុណ្្នឹងចុះបាទយើងទៅឡើង intensity នេះមួយដាក់ពេញ100មកហើយambient light មកយើងនឹងបានរូបអក្សរដូចទឹកណាអានេះយើងអាចធ្វើឧបមាថាខ្ញុំទៅដូរ color មួយទៀតជាមួយខ្ញុំចាក់ color ជាប្រភេទពណ៌ខៀវអញ្ចឹងវាចេញដូចទឹកអញ្ចឹងបងប្អូនដូចដំណក់ទឹកណាចាក់អូខេមកវាចេញបែបនេះបាទអញ្ចឹងបងប្អូនអាចសេរីលេងពណ៌តាមហ្នឹងបាទបើសិនកន្លែងកម្រិតនេះយើងអាចសេរីថែមថយទៅកន្លែងនេះកន្លែង line spacing បងប្អូនយើងអាចសេរីវាទៅបាទចង់ដាក់កម្រិតវាវ៉ៃណាពីគ្នាបាទអាចសេរីហើយយើងអាចលេងសមល់វាក៏បានបាទសមល់ពីក្រោមយើងអាចសេរីវាបើយើងដាក់ទៅថាវាមើលទៅស្អាតយើងអាចសេរីវាចឹងបើថាវាអត់ស្អាតទេយើងដាក់តែប៉ុណ្្នឹងបាទអានេះគឺសមល់វានេះយើងអាចถ้าនៅបងប្អូនឆ្លាញ់បងប្អូនចង់ដាក់ក៏ដាក់ដែរបាទសម្រាប់ឧទាហរណ៍នេះគឺខ្ញុំមានតែប៉ុណ្្នឹងទេបាទសង្ឃឹមថាបងប្អូននឹងខ្ញុំគ្រាន់តែចង់បង្ហាញមុខងារផ្សេងទាក់ទងនឹងនេះរូបភាព background ពីក្រោយបាទយ៉ានេះរូបភាពនេះសម្រាប់បងប្អូនដឹងកន្លែងសម្រាប់យកទៅប្រើប្រាស់បាទអរគុណច្រើនជម្រាបលា